មិនឲ្យខ្ញុំមើលងាយអ្នកឯងមិនស្រីមុខលុយដូចអ្នកឯងសវ៉ាគេដាក់មានចោលប្តីអ្នកក្រមិនភ្លេងភ្លេងបានខ្ញុំស៊ីចោលទេ លោកឯង ស្អីគេចង់វាយស្អីគេទៅឆ្ងាយ ឯងធ្វើអត់ស្គាល់អញហ៎តែបើកូនស្រីអញទៅដល់ខ្ចប់ហើយនាងអីណាមិនចង់មើលងាយអញហីអាស្អីគេនេះ ម៉ែ អឺមកវិញហើយកូន ប្តីខ្ញុំទិញផ្ញើ ណាគេសិតមែន អត់ទេមិនទិញ ហើយទៅយករបស់អាស្អីគេនឹងស្អីគេផ្ញើអញហ្នឹងហ៎ ស្វាយ ងាប់ហើយមិនទៅទិញស្វាយមកផ្ញើអញហ្នឹងហ៎តរេនអីមករបស់ណាថ្លៃថ្លៃអីមកទៅទិញស្វាយស្វាយក្រោយតែមកកូននឹងអញមិនស៊ីផង អីម៉ែស្វាយនឹងមានរង្វាន់ណាម៉ែបកមើលមានរង្វាន់ វាមិនដែរទេអាណាស្វាយមានរង្វាន់ឈួតអីគេ ម៉ែលេម្សៅស៊ីមិនកើតនឹងមានរង្វាន់រឿងអីស្វាយអត់រង្វាន់ ឥឡូវអញនិយាយរឿងហ្នឹងឯងអញឲ្យទៅសួរវាឲ្យមិនអីចាស់មានឆ្លោះគ្នាអត់ ម៉ែចេះលៀបពណ៌គាត់ថាមិនបានឃើញម៉ែឯងមិនបាននិយាយជាមួយម៉ែឯងផងហ្នឹងណា អឺអាងាប់ស្រាប់បាននិយាយមកអញទៀតហើយនិយាយមកអញឡើងច្បាស់ចេះ ម៉ែច្រឡំអី ច្រឡំមកអញមិនស្គាល់វាអី ប៉នេះមែន ប៉ុណ្ណឹងហ៎ប៉ុណ្ណឹងដូចពីរ ពីរឯងថាពីរចាំមិនថាដូច អេដៃផ្សេងតែសំខាន់អានឹងអញស្គាល់ច្បាស់ណាស់សបល់នឹងសក់នឹងមុខនឹងមាត់នឹងអញស្គាល់ច្បាស់ណាស់អញនិយាយមែន បើម៉ែច្បាស់ម៉ែមើលម្ដងទៀតនេះមែន 3 បីមកពីណា OK ហ្នឹង ហេអញដឹង OK OK លើកដៃចឹងមិន3នេះ1 2 3 OK នេះសអូឯងអើយមកពីម៉ែចាស់ខ្លួនឯងហ្នឹង អញចាស់វាមិនចាស់ ចាស់ហ្នឹងមើលអត់ច្បាស់ណាគាត់ថាគាត់ស្រឡាញ់ខ្ញុំគោរពម៉ែឲ្យតម្លៃម៉ែណា ហីអាស្អីគេនឹងកលាច់លឿនណាស់មុខអញនិយាយផ្សេងជាមួយកូនអញនិយាយផ្សេងមកអាច្រាស់ជើង បើសិនជាម៉ែអត់ជឿចាំខ្ញុំហៅគាត់ឲ្យមកចុះអេតាស៊ីវិលនៅមុខម៉ែហ្មង តើអញចាំតែមើលបើវាហ៊ានចុះអាតាស្វជាមួយកូនឯងមែនណាវាស្រឡាញ់កូនឯងឯងតែម៉ែគិតថាវាមិនចុះទេអាក្បីហ្នឹង បើម៉ែមិនជឿចាំតែមើលទៅ អឺតើអញមានតន់ងាប់តាណាអញចាំមើលតា ឥឡូវនេះម៉ែហូបស្វាយអត់ស្វាយហ្នឹង100អា ងាប់ស្វាយនឹង100 ហ្នឹងហើយ អើបើទុកលុយអញល្អជាងអាគីម អីស្វាយហ្នឹងឆ្ងាញ់ណាស់មានរង្វាន់ហើយមានកតិចមានក្នុងហ្នឹងទៀតវីតាមីន វាមិនដែរអាស៊ីទៅហោះទេអញ អត់ហោះឲ្យតែបានស្បែកស ស្អីគេទៅស្បែកសហ្នឹង បានស្បែកស ហើយចាំព្រមថាស្បែកសអាបើស្បែកសអញស៊ីទៅតែមិននិយាយអាស្ដាយលុយ4ផ្លែ400បើទុកលុយចាយចិត្តមួយឆ្នាំនេះ អូយស្ដាយអីដូចប៉ុណ្ណឹង លុយប៉ុណ្ណឹងតន់រកបានធូរហ្នឹងចាំមើលតែគេលេងឲ្យស្បីហើយនាងអញចាំតែមើលទេ បងហ៎ បាទ បងស្រឡាញ់អូនអត់ បងស្រឡាញ់អូនខ្លាំងណាស់ឃើញអត់បងធ្វើគ្រប់យ៉ាងដើម្បីអូនណា បើបងឯងធ្វើគ្រប់យ៉ាងដើម្បីអូនបងឯងចុះអីតាស៊ីវិលជាមួយអូនណា ចុះមិនអូនកុំអាសិនផ្ទះមិនទាន់ធ្វើហើយហើយណាមួយបងកំពុលរវល់ការងារទៀត តែអូនចង់ចុះឲ្យបានមុនធ្វើផ្ទះហើយហ្នឹងណា ចាំតិចទៀតសិនណាអូនកុំបខំពេកណា ចឹងបានន័យថាម៉ែអត់ស្រឡាញ់អូន ស្អីគេហ៎ចង់ចុះតាស្វើស្អីគេរាល់ថ្ងៃឲ្យតម្លៃនឹងឯងប៉ុណ្ណឹងវាលើសពេកហើយអីគេចង់ចុះតាស្វើពួកខ្ញុំមានមើលខ្លួនឯងអត់ណែនាងឯងអន់ជាងស្រីនៅវិញផ្សេងផងណែបើថាចង់បានថ្លៃទៅវត្តនោះ ណែមិនមកនិយាយមើលងាយខ្ញុំចឹង មិនឲ្យខ្ញុំមើលងាយអ្នកឯងមិនស្រីមុខលុយដូចអ្នកឯងសវ៉ាគេដាក់មានចោលប្តីអ្នកក្រមិនភ្លេងភ្លេងបានខ្ញុំស៊ីចោលទេ លោកឯង ស្អីគេចង់វាយស្អីគេទៅឆ្ងាយ ម៉ែ មិនទេកូន វាទៅហើយ អាណាទៅណា វាទៅចោលខ្ញុំអីម៉ែ អីគេអាខ្មាព្រីនឹងវាទៅចោលកូនឯង វាព្រមចុះអេតាស៊ីវិលមួយកូនឯង ណអញថាចឹងចឹងមែនជប់យកូនអង្គុយចុះ ម៉ែវាមើលងាយខ្ញុំវាថាខ្ញុំនឹងស្រីមកតាត់ស្រីអូស៊ីស្រីអន់ជាងសំផឹងទៀតវាថាមានសមត្ថភាពអីទៅចុះអេតាស៊ីវិលជាមួយវាវាថាបើចង់បានលុយណាទៅឆនៅវែងស្រេងហើយ អត់ទេកូនវិញស្រីឥឡូវវាចាប់បើមិនម៉ែខ្លួនឯងទៅវត្តភ្នំហ្មងទៅ ម៉ែ ម៉ែសុំអញចង់សើចពេកអាតែពេលអញប្រាប់អត់ជឿទេថាអាកបីឃ្លីងនឹងវាអត់ស្លាញ់ខ្លួនឯងទេម៉ែប្រាប់ម៉ែណែនាំម៉ែបដិបដៅកូនឯងអត់ស្ដាប់ម៉ែទេតាំងពីដើមរឿងរហូតដល់ចប់រឿងហើយតែឥឡូវមិនម៉ែអីកូនឯងទៅត្រូវគ្នាជាមួយកូនសិតវិញទៅ អត់ទេម៉ែដាច់ខាត់ខ្ញុំមិនត្រូវទេខ្ញុំស្អាតប៉ុណ្ណេះដែរខ្ញុំអាចរកបានទៀតតាទោះបីជាអត់មានអាទៀនអាខ្មៅដូចខ្ជុងហ្នឹងក៏ខ្ញុំអាចរកអ្នកមានបានទៀតដែរខ្ញុំវាណាយឯងអាសិតអាក្រលហាមធ្វើតែសំណងហ្នឹងហ៎ អឺឲ្យតែខ្លាំងចឹងទៅប្រយ័ត្នអញសង្ស័យជាវត្តភ្នំរួចទេ ម៉ែ អញឈប់និយាយជាមួយហ៎ ម៉ែអាកូនខូចចិត្តអត់មានបបួលកូនដាក់បញ្យូរឯដែរចាញ់ អញថាហើយថាទៀតថាបោកបោកមែនឥឡូវឃើញអត់អត់មានបានអីមកបៀកអញតែមិត្តភក្តិក្រអញរាប់អានទេណា អេនេះអញធ្វើចឹងបានទៀតមិត្តភក្តិរាប់អានគ្នាគិតមៀតក្រហ៎ អូយហែងក៏ភ័យម៉ែអញអត់ពីអាទៀនអាខ្មៅដូចខ្ជុងហ្នឹងក៏អញរកបានពីរអ្នកទៀតដែរ អញធ្វើចឹងក៏មិនត្រូវដែរបើអញស្រឡាញ់គ្នាជាមួយបងសិតហើយអញចាប់ដៃគ្នារកស៊ីក៏វាមានបានហើយឃើញដល់ពេលឥឡូវខូចគេឈ្មោះហែងអស់ហ่ะ។ អូយគេឈ្មោះតុងដុំសិនតាទៅខ្វល់អីម៉េះ អាគឹមហែងស្អាតណាស់បើឯងទៅឈរកន្លែងវែងស្រេងមានម៉ូយច្រើនហ្មង អេវែងស្រេងគេបិទបាត់ហើយណាតែម៉ែឯងថាបើទៅវត្តភ្នំបានលុយច្រើន អឺតែអញថៃទៅវត្តភ្នំអត់ចុះគេទេអា ចុះមិនស្រីឯងប៉ុណ្ណឹងដែរ ហេបើចង់ម៉ែលែងរាប់រាល់ហើយ វាអានេះអញនិយាយលេងតាមិនម្នាក់ម្នាក់គិតថាអញហ្នឹងផ្លូវអញចឹងចឹង អើបើឯងចឹងមែន ណែគឹមប្តីប្រពន្ធគេជួបគ្នាសុទ្ធតែមាននិស្ស័យមានវាសនាឯងឃើញគេបានប្តីអ្នកមានចង់មកប្តីអ្នកមានដែរ អូយអញមិនជឿទេអញស្អាតគ្នាដែរហើយមិនអត់ចាញ់ឯងទេ ហើយមកគ្នានិយាយមិនជឿទៅអីចឹង ហើយទៅណា ផ្ទះ អឺអញទៅដែរអញ្ចឹង ហើយទៅណា អញខ្ជិលនៅអញអត់ចង់ដើរមួយមិត្តភក្តិអ្នកក្រ មកយាយឮថាប្រុសអ្នកមានទាត់ក្បាលចោលមិនម៉ែទៅរកការងារផ្លូវឯងស្រេងធ្វើទៅបើត្រឡប់មករកខ្ញុំវិញក៏ខ្ញុំអត់ទទួលដែរ ណែគិតថាខ្ញុំនឹងមកយកលោកឯងវិញមែនហាទោះអស់ប្រុសមីផែនដីនេះក៏ខ្ញុំមិនយកលោកឯងវិញដែរក្រលហាណាខ្ញុំពឹងពាក់អីបានហើយដឹងមកពីណាថាខ្ញុំប្រុសអ្នកមានទាត់ក្បាលចោល អាម៉េចប្រាប់ហ្នឹងហើយ ទោះបីជាខ្ញុំអត់ពីអាមួយនឹងមួយក៏ខ្ញុំនៅសល់ពី3ទៀតដែរ អូខ្ញុំនិយាយមួយម៉ាត់ហ្មងមនុស្សស្រីបែបណាគឺថោកហ្មង គេថាខ្ញុំថោកអត់អីទេជាមួយខ្ញុំតេហៅបងថ្លៃខ្ញុំមក តែ ឡូបង ឡូគឹម បាយនៅណា អូបងនៅផ្ទះ បងឯងមកត្រាំងបានតិចមើលបង អឺអឺអឺ អត់អីទេជាមួយបងថ្លៃខ្ញុំមកមានរឿងឯងដឹងគ្នាឯង ហឿងអីហឿង ណបងថ្លៃខ្ញុំមកហើយ ហ៎មកទៅ គឹមហើយមានកាយ មកពីបងឯងណាទៅណែនាំបងប្អូនចរូនមួយឈ្មោះប៉ែទីនស្អីគេហ្នឹងឥឡូវវាបោកខ្ញុំឯងហើយអាប៉ែស្វិតនេះមកមើលងាយខ្ញុំទៀត អូនអារឿងណែនាំហ្នឹងបងណែនាំមែនគេឲ្យថ្លៃផ្ទះត្រឹមត្រូវមកពីកន្លែងកំមុំតែកន្លែងឲ្យស្រឡាញ់គេមករត់តាមអាសិតតែដល់ពេលបោះបង់អាសិតរត់ទៅរកគេគេតក្បាលចោលមកបន្ទូបងវិញណាអូនមកប្រាក់មួយទៀតបងទីនហ្នឹងណាមិនមែនបងអូនចរូមួយបោះបងទេជាមេបោះបងហ៎ មេ អឺ ឥឡូវបងឯងមិននិយាយច្រើននេះបដៅមួយនេះមួយនេះវាមើលងាយខ្ញុំ ហើយមើលគេបងអញមែនហា ណែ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  កុំចង់ប៉ះមួយពូដឹងពូកពូអ្នកមានទេ អ្នកមានមែនអត់អ្នកមានមែន មានណា មនុស្សឈួតទេមនុស្សឈួតតែបងប្រាប់ឯងថ្ងៃមុននោះ អឺឈួត អឺ ពិតជាមិនមានមិនស្គាល់ភ្លើងមែនហ៊ានថាពូឈួតផងហីស្គាល់ពូទីនទេ ស្គាល់ណែម្រងគិតថាពូទីននឹងកូនចៅវាយមែនតិចខ្ញុំវាយស្គាល់មនុស្សឈួតណាមិនកុហកខ្ញុំម្ដងហើយប្រាប់ហើយ អត់អីទេមានទូរស័ព្ទទេពូខ្ចីទីមើល មានទូរស័ព្ទណាពូមានសម្បកណា យកសម្បកមក មានទេសម្បក ណាពូសន្យា14 Pro ទូរស័ព្ទមែនពូខ្ញុំមែនហើយ ពូអើយឡូនទីន អាឡូតកែ បាយមើលកូនចៅបាយមួយ កូនចៅមួយណាតកែហើយមានរឿងអី ខ្ញុំអត់ស្គាល់ឈ្មោះវាទេប៉ុន្តែវាមើលងាយខ្ញុំថាខ្ញុំឈួតអូនហើយឈ្មោះគេ ខ្ញុំឈ្មោះរត លើអត់វាថាវាឈ្មោះរត កែខ្ញុំសុំជួបតិច ហឡូ ឥឡូវអារត់អាបកាច់តកែអញលឺអញអត់ចង់កែធ្វើមែនហ៎សុំទូកកំលឹង អូតកែ អើ ពូទូរស័ព្ទខ្ញុំសុំទោសពូខ្ញុំស្មានពូឯងឈួតតាមការពិតពូតកែខ្ញុំសោះ ពូមិនបានឈួតទេទេតែគ្រាន់តែពូឃើញឈ្មោះសិននេះគឺជាមនុស្សល្អតែអ្នកជួយយកអាសាជនចាស់ជរាជនទុរគតសំបីតែពូធ្វើឈួតហ៎ក៏ក្មួយម្នាក់នេះអត់ស្អប់ខ្ពើមពូដែរតែងតែយកម្ហូបអាហារពូហូបមិនដូចក្មួយឯងទេមានបានតិចតួចជួយចិត្តមើងងាយໄວតម្លៃគេហើយបើម្នាក់ស្រីនេះវិញណាលប់លន់នឹងតសម្បត្តិសបាអ្នកមានជាប់ដែរអ្នកក្រណែក្មួយក្មួយឯងធ្វើយ៉ាងខុសហើយអនាគតពូនឹងយកក្មួយធ្វើជាកូនទ្រព្យសម្បត្តិដែលពូមានប្រមាណណាពូនឹងប្រកបក្មួយនេះតោះក្មួយទៅជាមួយពូពូនាំក្មួយទៅក្រុមហ៊ុនពូ បងមិនទៅណាយើងត្រូវគ្នាវិញហ៎បងឯង បានអូនមនុស្សស្រីដល់ឯងបត់ត្រូវកែ